ជាបឋមសូមលមន្តលមនកាយក្រោបថ្វាយបង្គំចំពោះគុណនៃប្រតនត្រ័យទាំងបីមានប្រពុតប្រធរនិងប្រសងដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងមួយលើក៏សូមចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងអស់ដែលបានតាមដានស្ដាប់នៅរឿងមហាភារតយុទ្ធ ថ្ងៃនេះយើងនឹងមកបន្តនៅក្នុងកណ្ឌសភា3ដែលនៅក្នុងទំព័រទី230ដែលបន្តក្នុងចម្ពោះ4គឺនិទានអំពីប្របាទចរិយសន្ធៈដែលដល់កន្លែងគ្រឹស្ណាបានបបួរចរិយសន្ធៈនឹងប្រយុទ្ធគ្នាយកឈ្នះចាញ់ ក្រោយពីបានលើការប្រយុទ្ធគ្នាយកឈ្នះចាញ់ដូច្នេះចរិយសន្ធិៈនឹងទ្រង់បញ្ចេញព្រះសម្រួលមួយយ៉ាងលឺហើយវែងរួចតតចំទៅគ្រឹស្ណាក្នុងអាកប្បកិរិយាមើងងាយព្រមទាំងទ្រង់មានព្រះរាជអង្ការចំអកផងថាអូអញ្ចឹងគឺព្រះអង្គនឹងឫសដែលរត់គេចពីខ្ញុំ 8ដណ្ដប់ដងព្រោះមានន័យថាគឺ18ដង ហើយទៅលាក់ខ្លួនពួនសងំអាត្មានៅក្បែរជើងភ្នំរេវាតកានោះឥឡូវស្រាប់តែព្រះអង្គមានសេចក្តីក្លាហានរហូតដល់ហ៊ានមកបបួលយើងដល់ផ្ទះតែម្ដងយើងចង់តែសោយទេការបើនឹកឃើញថាព្រះអង្គប្រមែប្រមូលសេចក្តីក្លាហានបានធូនលមមនិងទទួលជាមួយយើងនោះព្រះអង្គមានបន្ទូអួតក្តែងក្តែងថា ដោយផ្គរចងឆ្នាំដែលលន់តតតតាមតែមិនមានឃើញភ្លៀងមួយដំណក់សោះសូមចាំចោះណាជើងនេះមិនមែនកាមសាដែលព្រះអង្គធ្វើគុតតាមរបៀបវិវេនោះទេយើងឈ្មោះចរិយសន្ធិៈជាអ្នកសំណពប្រតីនៃពួកទេវតាយើងគ្មានខ្លាចនរណាទេព្រះអង្គមកទីនេះក្នុងបំណងចង់ប្រយោជន៍គ្នា មិនអីទេយើងចាំបំពេញប្រតីព្រះអង្គប៉ុន្តែយើងមិនប្រយុទ្ធជាមួយឯងទេណាគ្រឹស្ណាពីព្រោះឯងជាមនុស្សអន់ថយបើខ្ញុំប្រយុទ្ធជាមួយឯងដែលជាអ្នកទុនខ្សោយជាងខ្ញុំនឹងបាត់សេចក្តីថ្លៃថ្នូរអស់ចំពោះអរជូនវិញគេដូចជានៅក្មេងនៅឡើយព្រោះនេះគឺជាសម្ដីបែបមើងងាយរបស់ចរិយសន្ធិៈនឹងទៅកាន់ គ្រឹស្ណាហើយនឹងអរជូនថាគ្រឹស្ណានឹងគឺជាអ្នកអន់ថយហើយចំណែកអរជូនវិញគឺនៅក្មេងនៅឡើយការប្រយុទ្ធជាមួយអ្នកណាខ្សោយជាងខ្លួនឯងមិនមែនជាការត្រឹមត្រូវទេមនុស្សក្មេងម្នាក់នេះដែលមានឈ្មោះថាភីមៈហាក់ដូចជារូបរាងស័កសមល្អនឹងប្រយុទ្ធជាមួយគ្នាមែនភីមៈសមនឹងប្រយុទ្ធជាមួយយើងមែន អញ្ចឹងយើងសុំប្រយុទ្ធជាមួយភីមៈចោះព្រោះមានន័យថាចរិយសន្ធិៈនឹងមិនទាន់ដឹងថាភីមៈនឹងមានកម្លាំងខ្លាំងស្មើនឹង100%ទេព្រោះចំណែកចរិយសន្ធិៈគឺប្រកាសក្នុងប្រតីណាស់ថាព្រះអង្គនឹងទទួលជោគជ័យប៉ុន្តែដោយឃើញប្រភ្នូអាក្រក់ៗដែលជាសញ្ញានៃអពមង្គលទៅហើយនឹង ព្រះអង្គក៏រៀបចំពិធីអភិសេករាជបុត្ររបស់ព្រះអង្គគឺសហទេពឲ្យរួចរាល់សិនទើបចាប់ផ្ដើមការប្រយុទ្ធជាមួយភីមៈព្រោះមានន័យថាជារាសន្ធិៈនឹងមានបុត្រម្អងឈ្មោះសហទេពដែរដែលឈ្មោះដូចទៅនឹងបងប្អូនបង្កើតរបស់ភីមៈដែរគឺសហទេពហើយនិងអកុលដែរសហទេពនិងអកុលនឹងជាបងប្អូនខ្លួនគ្នា ការប្រយុទ្ធនឹងក៏អចេះតែបន្តទៅដោយគូសត្រូវទាំងពីរនឹងខ្លាំងពូកែដូចគ្នាគ្មាននរណាម្នាក់អាចវាយតម្លៃបានថាអ្នកណាខ្លាំងជាងអ្នកណាទេគឺជាការប្រយុទ្ធមួយដែលប្រព្រឹត្តទៅអស់រយៈកាល 14 ថ្ងៃនិង 14 យប់ជាប់គ្នាគ្រឹស្ណាអរជូននិងអរជូនគង់នៅទីនោះរងចាំទតជាមួយមនុស្សម្នាអតិរតិទៀតជាច្រើន គូប្រយុទ្ធទាំងពីរអង្គនេះមិនមានអង្គណាព្រមចុះញោមអង្គណាឡើយហើយក៏មិនទាន់ឃើញថាអាចមានការចាញ់ឈ្នះគ្នានៅឡើយដែរប៉ុន្តែលុះការប្រយុទ្ធបន្តកាន់តែយូរទៀតទៅនឹង
គេក៏សង្កេតឃើញច្បាស់ថាភីមៈកាន់តែមានប្រៀបជាងម្ដងបន្តិចម្ដងបន្តិចចឹងទៅគ្រឹស្ណានឹងក៏ជួយលើកទឹកប្រតីភីមៈដោយមានបន្ទូថាភីមៈត្រូវចាំថាប្អូនជាអ្នកណាបិតាប្អូនគឺព្រះវិយុប្អូនជាបុត្រព្រះវិយុសូមនឹកទៅព្រះវិយុទៅប្អូនមុខជាទទួលកម្លាំងដែលអាចរំលើងភ្នំបានប្អូនជាអ្នកខ្លាំងពូកែនឹងមានរទ្ធានុភាពបំផុតក្នុងចំណោមពួកក្សត្រីប្អូនអាចចាប់ហែកខ្លួនស្ដេចនេះបានតាមចិត្តចង់ប្អូនតាមចិត្តដែលប្អូនចង់ចាប់ហែកខ្លួនស្ដេចនេះជាពីទៅចាប់ហែកទៅព្រោះគឺមានន័យថាគ្រឹស្ណានឹងនិយាយបញ្យុះទៅកាន់ភីមៈនឹងឲ្យចាប់ហែកខ្លួនស្ដេចនឹងជាពីឬដូច្នេះហើយនឹងភីមៈក៏បួងសួងទៅព្រះបិតាព្រះអង្គនឹងដើម្បីសុំកម្លាំងពេលនេះស្រាប់តែភីមៈនឹងប្រយុទ្ធក្នុងសន្ទុះថ្មីមួយដែលខ្លាំងក្លាលើសពីពេលមុនទៅទៀតភីមៈចាប់បានខ្លួនចរិយសន្ធៈក្រវត្តទៅលើអាកាសហើយនៅពេលខ្លួនចរិយសន្ធៈនឹងធ្លាក់មកវិញភីមៈក៏យកព្រះហស្តចាប់ប្របាទចរិយសន្ធៈនឹងម្ខាងមួយម្ខាងមួយរួចក៏បានហែកដងខ្លួននោះជាពីរជម្រាកនៅចុងបញ្ចប់ព្រះអង្គមានអារម្មណ៍ថាផែនការរបស់ព្រះអង្គត្រូវបានសម្រេចជាស្ថាពរចំណែកភីមៈសម្លឹងទៅគ្រឹស្ណានិងអរជូនដែលកំពុងសំដែងប្រភ័ក្រដូចជាភ្ញាក់ផ្អើលនិងឆ្ងល់ជាខ្លាំងនឹងព្រះអង្គក៏សម្លឹងទៅជុំវិញនីអាយទើបជ្រាបថាតើព្រះអង្គទាំងអស់កំពុងឃើញអ្វីគឺពេលនោះចម្រៀកទាំងពីរនៃប្រកាយចរិយសន្ធៈនឹងកំពុងខិតរកគ្នាកាន់តែជិតទៅជិតទៅបានតែមួយសន្ទុះក្រោយមកនឹងគឺប្រាណទាំងពីររបស់ចរិយសន្ធៈនឹងក៏ជាប់គ្នាឡើងវិញហើយប្របាទចរិយសន្ធៈក៏ក្រោកឡើងពីដីដែលហាក់ដូចជាគ្មានអ្វីបានកើតឡើងចំពោះព្រះអង្គឡើយលុះត្រង់ឃើញអភូតហេតុបែបនោះហើយភីមៈនិងអរជូនក៏ទៅជាកើតមានសម្បដិភ័យព្រោះគឺក្នុងភ័យក្នុងប្រតិយ៉ាងខ្លាំងពីព្រោះព្រះអង្គយល់ថាពេលនេះព្រះអង្គមិនអាចប្រយុទ្ធជាមួយចរិយសន្ធៈកើតទៀតទេការប្រយុទ្ធក៏ចាប់ផ្ដើមឡើងវិញគ្រឹស្ណាទៅទៅភីមៈទាំងត្រង់ប្រសិទ្ធការដាក់ផងនៅពេលដែលភីមៈអាចទប់ទល់ជាមួយចរិយសន្ធៈបានគ្រឹស្ណានឹងក៏ឲ្យភីមៈឈ្មៀងប្រណិតចាំទូតមកព្រះអង្គគ្រឹស្ណាបានទៅហែកយកស្លឹកត្រចៀកមួយចម្រៀកតូចកាន់ជាប់នៅនឹងព្រះហស្តទ្រង់ជ្រៀកស្លឹកត្រចៀកនោះជាពីរចម្រៀករួចហើយទ្រង់ចម្រៀកយកមកមូលរួចបានបោះចម្រៀកទាំងពីរនោះទៅជ្រុងម្ខាងម្ខាងនៅទីនោះភីមៈយល់ន័យអ្វីដែរគ្រឹស្ណាចង់ទូថ្វាយម្ដងនេះទៀតភីមៈក៏ចាប់ជរិយសន្ធៈបោះទៅលើអាកាសរួចហើយចាប់ជើងទាំងពីរគណៈដែរដងខ្លួនកំពុងធ្លាក់មកវិញហើយហែកឲ្យដាច់ជាពីរភាគដូចមុនពេលនេះព្រះអង្គក្រវត់ភាគពីរភាគទាំងពីរនឹងទៅកាន់ទីដតីពីគ្នានៃរួមប្រជុំនឹងគឺភាគដែលមានជើងជាប់ដងខ្លួននិងក្បាលពាក់កណ្ដាលចំណែកភាគទី2នោះគឺมันអាចតោជាប់គ្នាវិញបានឡើយជរិយសន្ធៈដែរជាអ្នកសំណប់ប្រតីរបស់ព្រះវិស្ណុនឹងក៏ទ្រង់សោយព្រះទីវង្គតនៅអានាវេលានោះទៅចំណែកនៅក្នុងព្រះរាជវាំងគឺមានការភ័យស្លន់ស្លោយ៉ាងខ្លាំងដោយម្នាក់មិនដឹងថាតើគេនឹងត្រូវធ្វើអ្វីវីរៈបរោះទាំង3អង្គនឹងខំប្រឹងរងាប់សេចក្តីភិតភ័យរបស់ទាំងនោះអ្នកទាំងនោះនឹងជាមួយនឹងបន្ទូរាប់រងថាព្រះអង្គនឹងមិនធ្វើបាបអ្នកណាទាំងអស់ទ្រង់ឡើងលើរាជរដ្ឋព្រះបាទចរិយសន្ធៈរួចហើយក៏បានបរដ្ឋនោះសំដៅទៅកាន់កំពូលភ្នំគិរីវរាជទៅនៅទីនោះព្រះអង្គរកឃើញរូងងឹតជាច្រើនជាទីដែលក្សត្រីទាំងឡាយនឹងកំពុងជាប់ឃុំនៅខាងក្នុងព្រះអង្គក៏ដោះលែងអ្នករងគ្រោះនឹងឲ្យរួចខ្លួនវិញទាំងអស់អញ្ចឹងគឺមានន័យថាភីមៈនឹងបានសម្លាប់ស្ដេចចរិយសន្ធៈនឹងហើយក៏បាននាំគ្នាឡើងទៅលើកំពូលភ្នំគិរីវរាជនឹងដើម្បីទៅជួយដល់ក្សត្រីទាំងឡាយដែលជាប់ឃុំនឹងព្រះអង្គក៏ដោះលែងអ្នករងគ្រោះនោះឲ្យរួចខ្លួនវិញទាំងអស់
ហើយក្សត្រីដែលជាចំណាប់ខ្មាំងទាំងនោះក៏ទ្រង់សប្បាយប្រតិយ៉ាងខ្លាំងដែលរកវិចារអ្វីមកថ្លែងមិនបានឡើយគ្រឹស្ណាក៏មានបន្ទូលថាពួកយើងខ្ញុំនេះមិនចង់បានអ្វីជាកិច្ចតបស្នងសងគុណពីពួកព្រះអង្គវិញទេមហាក្សត្រីរបស់ពួកយើងគឺព្រះបាទយុទ្ធិស្ថេរៈនឹងប្រារព្ធពិធីរាជសូយាមួយពួកយើងខ្ញុំសូមឲ្យព្រះអង្គទាំងអស់ចូលរួមក្នុងនាមជាមិត្តសម្លាញ់ដែលបានចងសម្ព័ន្ធភាពជាមួយគ្នាមានតែប៉ុណ្ណេះទេដែលពួកយើងខ្ញុំចង់បានពីព្រះអង្គទាំងអស់គ្នានោះពោគឺគ្រឹស្ណានឹងទូទៅកាន់ស្ដេចទាំងអស់នឹងថាឲ្យទៅចូលរួមនៅក្នុងពិធីរាជសូយានឹងសត្រីទាំងនោះគឺរីករាយប្រតិជាអណៃជាមួយនឹងការយល់ព្រមទៅលើសំណើនេះបន្ទាប់មកគ្រឹស្ណាអរជូនហើយនឹងភីមៈក៏យាងត្រឡប់ទៅព្រះជវាំងរបស់ចរិយសន្ធៈវិញចំណែកសហទេពដែលជាបុត្ររបស់ចរិយសន្ធៈកំពុងនៅទីនោះគ្រឹស្ណាយាងសម្ដៅទៅរកព្រះអង្គម្ចាស់នេះដោយយកព្រះហស្តស្ដាំនឹងព្រះអង្គទៅកាន់ព្រះហស្តស្ដាំរបស់សហទេពទាំងត្រាស់ថាសូមកុំខ្លាចអីបិតារបស់ព្រះអង្គជាមហាបុរសដ៏ដងអដំប៉ុន្តែព្រះអង្គប្រើភាពដងអដំរបស់ព្រះអង្គក្នុងផ្លូវខុសហេតុនេះហើយទើបបានជាការធ្វើគុតព្រះអង្គនឹងជាការចាំបាច់ព្រះអង្គបានទទួលរាជាភិសេកឲ្យឡើងសោយរាជសម្បត្តិជាមហាក្សត្រីរួចហើយពេលនេះព្រះអង្គត្រូវបន្តសេចក្តីអង្គអាចរបស់បិតាព្រះអង្គហើយគ្រប់គ្រងព្រះនគរឲ្យបានបរិបូរណ៍ពោពេញដោយយុត្តិធម៌និងសច្ចធម៌ចោះពោគឺគ្រឹស្ណានឹងបានប្រាប់ទៅដល់បុត្ររបស់ចរិយសន្ធៈនឹងដែលមានឈ្មោះថាសហទេពនឹងថាកុំព្រួយបារម្ភអីហើយឲ្យបន្តនៅភាពដងអដំនឹងពីបិតានឹងឲ្យគ្រប់គ្រងនគរនឹងឲ្យបានបរិបូរណ៍ដែលប្រកបដោយភាពយុត្តិធម៌និងសច្ចធម៌ចោះពោចំណែកចរិយសន្ធៈនឹងគឺបានសោយទីវង្គតដោយសារតែការមើងងាយគឺមានន័យថាមើងងាយភីមៈផងមើងងាយគ្រឹស្ណាផងមើងងាយអរជូនផងដល់ចុងក្រោយគឺត្រូវវិនិច្ឆ័យបែបហ្នឹងដោយសារតែការមិនស្គាល់ពីសត្រូវខ្លួនឯងច្បាស់លាស់ព្រះអង្គក៏ទ្រង់ចូលទៅមហាក្សត្រីវ័យក្មេងនេះអំពីគឺទៅទូលព្រះមហាក្សត្រីដែលព្រះនាមសហទេពហ្នឹងដោយប្រាប់អំពីពិធីប្រពពិធីរាជចសោយាព្រមទាំងសូមយាងព្រះអង្គឲ្យទៅចូលរួមក្នុងពិធីនេះផងដែរអាត្មាមិនដឹងថាពិធីរាជចសោយាហ្នឹងមានន័យថាម៉េចទេខ្ញុំប៉ុន្តែដូចមិនដឹងថាអានសោយាឬក៏សោយាទេរាជចសោយាព្រោះចំណែកសហទេពហ្នឹងគឺទ្រង់ព្រះសណ្ដាប់ព្រះវិចារនេះទាំងយកប្រតិយទុកដាក់និងដោយគោរពជាទីបំផុតទ្រង់ព្រះតម្រាស់តបទៅវិញថាព្រះអង្គសពប្រតិយណាស់និងយាងទៅចូលរួមក្នុងពិធីរាជសូយារបស់យុទ្ធិស្ថេរៈភីមៈបានធ្វើឲ្យសម្រេចភារកិច្ចមួយដែលពិបាកហួសពីសមត្ថភាពនៃមនុស្សធម្មតាយុទ្ធិស្ថេរៈទ្រង់សប្បាយប្រតិយនឹងរកវិចារអ្វីមកថ្លែងមិនបានការបើទ្រង់ឃើញព្រះអនុជនឹងយាងត្រឡប់មកវិញទាំងនៅរស់រានមានជីវិតព្រមទាំងនាំយកជោគជ័យមកជាមួយផងព្រះអង្គស្ទុះព្រះលង្កណៈគ្រប់អង្គទ្រង់ស្ទុះព្រះលង្កណៈគ្រប់អង្គជាមួយនឹងការទឹកប្រណិតគឺជាមួយនឹងទឹកប្រណិតនៃសេចក្តីរីករាយលែងនឹងអារម្មណ៍កោតសរសើរចំពោះដែលជះដៃដល់មហាអស្ចារ្យនេះគ្រឹស្ណាទូព្រះអង្គថាបពុតយុទ្ធិស្ថេរៈជាអង្គម្ចាស់បន្លាដែលនៅតាមផ្លូវទៅរកជោគជ័យរបស់ព្រះអង្គនោះត្រូវបានភីមៈឬយកចេញរួចរាល់ហើយពូគឺភីមៈបានត្រុសត្រាយផ្លូវនោះស្អាតបាតរួចស្រេចសម្រាប់ទុកឲ្យព្រះអង្គបន្តព្រះដំណើរស្ដេចចរយាងទៅទៀតបងមានន័យថាបន្លាដែលគ្រឹស្ណានិយាយនឹងគឺចង់សំដៅទៅលើស្ដេចចរិយសន្ធៈនឹងដែលមានន័យថាបើសិនជាចរិយសន្ធៈនឹងអាចថាចុះចូលជាមួយនឹងក្រមទុរយុទ្ធនឹងគឺពួកកោរវៈនឹងគឺនឹងមានបញ្ហាដល់ពួកបណ្ឌវៈអញ្ចឹងបង
នេះជាការដំណើររឿងមួយដែលធ្វើឲ្យយុធិស្ថិរៈនឹងព្រឺខ្លួនខ្ញាក់និងព្រះសិរៈសំពងព្រោះទ្រង់ប៉ុន្តែទ្រង់បានឆ្លងអារម្មណ៍ផុតអារម្មណ៍ព្រឺខ្លាចនេះដោយសារជោគជ័យនិងការត្រឡប់វិលវិញនៃក្សត្រីទាំង3អង្គក្រោយពីបានឆ្លងកាត់ភេវរកម្មអស់ប្រមាណថ្ងៃនោះមកគ្រឹស្ណាក៏ទ្រង់យាងត្រឡប់ទៅកាន់ក្រុងទ្វារកាវិញបន្ទាប់ពីទ្រង់មានបន្ទូលថាទូលបង្គំមានសេចក្តីរីករាយណាស់បន្ទាប់ពីឃើញថាដំណើររបស់ទូលបង្គំមកកាន់បរិយអន្តរប្រស្ថនេះមិនមែនជាដំណើរឥតប្រយោជន៍នោះទេមិនយូរមិនឆាប់ទូលបង្គំនឹងវិលមកវិញស្ថិតនៅក្នុងចន្លោះពេលជាអន្តរកាលនោះសូមព្រះអង្គបញ្ជូនព្រះអនុជព្រះអង្គទៅកាន់ទិសទាំង4ដើម្បីឲ្យព្រះអនុជនឹងបានបំពេញភារកិច្ចលើការច្បាំងដណ្ដើមយកទឹកដីហើយត្រឡប់មកវិញជាមួយនឹងជោគជ័យកំបីអខានទូលបង្គំនឹងនៅទីនេះជាមួយនឹងបកសម្ពន្ធវណ្ណរស្នីប៉ុន្តែនៅពេលឥឡូវទូលបង្គំត្រូវតែត្រឡប់ទៅវិញសិនព្រោះពួកបណ្ឌវៈទាំងអស់ត្រូវតែយល់ព្រមលើសំណុំពររបស់គ្រឹស្ណានឹងគ្រឹស្ណារីករាយជាមួយនឹងការគិតឃើញថាពួកវណ្ណរស្នីលែងមានសេចក្តីផិតភ័យដែលបង្កឡើងដោយប្របាទចរិយសន្ធិនឹងទៀតហើយព្រះអង្គចង់ទៅថ្លែងរឿងនេះប្រាប់ព្រះរាជវង្សានុវង្សព្រះអង្គចង់ទៅថ្លែងរឿងនេះប្រាប់ព្រះរាជវង្សានុវង្សព្រះអង្គឲ្យបានជ្រាបដោយផ្ទាល់នេះគឺជាមូលហេតុមួយចំណែកនៃការវិលត្រឡប់ទៅកាន់បរិយទ្វារកានោះវិញបន្ទាប់ពីពិធីជូនដំណើរហើយព្រះអង្គក៏បោរត់យ៉ាងលឿនសំដៅទៅកាន់ក្រុងទ្វារកាទាំងទឹកប្រតីនឹងសែនថ្លាព្រោះបានជ្រះស្រឡះដោយសារតែសេចក្តីរីករាយយ៉ាងក្រៃលែងជាមួយនឹងវាសនាល្អដែលបានធ្លាក់មកលើពួកបណ្ឌវៈក៏ដូចជាបានធ្លាក់មកលើព្រះអង្គដែរព្រោះនឹងគឺចម្ពុះ4នៅក្នុងកណ្ដសភាបាបហ្នឹងគឺភីមៈបានសម្លាប់ចរិយសន្ធិហ្នឹងហើយបានដោះលែងសត្រីទាំងអស់ជាពិសេសគឺពួកវណ្ណរស្នីដែលបានជាប់ឃុំហ្នឹងដោយសារតែប្របាទចរិយសន្ធិហ្នឹងចង់យកទៅដើម្បីធ្វើពិធីបូជាយញ្ញព្រោះប៉ុន្តែចុងក្រោយហ្នឹងក៏ភីមៈអាចសម្លាប់ស្ដាច់ចរិយសន្ធិហ្នឹងបានហើយក៏បន្តដំណើរមកកាន់ទីក្រុងបរិយអន្តរប្រស្ថនឹងវិញទៅចំណែកគ្រឹស្ណាក៏ក្រោយពីបញ្ចប់ភារកិច្ចហើយនឹងគឺទ្រង់ចង់ទៅថ្លែងរឿងនឹងប្រាប់ព្រះរាជវង្សានុវង្សព្រះអង្គនឹងឲ្យបានជ្រាបដោយផ្ទាល់គឺព្រះរាជវង្សានុវង្សដែរនៅក្នុងក្រុងទ្វារកានឹងគឺយើងសង្ខេបត្រួសត្រាមកវិញឥឡូវយើងចូលដល់ចម្ពោះ5ដែលគេដាក់ថារាជសោយាពោគឺមានន័យថាគេប្រពៃហើយជាគេប្រពៃធ្វើពិធីហ្នឹងក្រុងអន្តរប្រស្ថៈក៏ត្រូវលងក្នុងសេចក្តីរំភើបអបអរឥតឧបមាយុធិស្ថិរៈនឹងប្រពៃរាជសោយានៅពេលនេះការរៀបចំកំពុងប្រព្រឹត្តទៅយ៉ាងពេញល្បងចំណែកឫស្សីវយាស័កក៏បាននិមន្តមកកាន់ទីនោះដែរដើម្បីជួយចាត់ចែងកិច្ចការដ៏ថ្លៃថ្លានេះឲ្យបានប្រពៃថ្វាយចំពោះយុធិស្ថិរៈមានសេចក្តីសម្រេចថាត្រូវបញ្ជូនព្រះអនុជទាំង4អង្គឲ្យទៅកាន់ភូមិភាគទាំង4ព្រោះអរជូនក៏បានជ្រើសរើសយកទិសខាងជើងភីមៈក៏បានជ្រើសរើសយកទិសខាងកើតអ្នកកុលនៅទិសខាងលិចនិងសហទេពនៅទិសខាងត្បូងអរជូនដែលបានវាដណ្ដើមយកបានប្រទេសនានានៅតាមផ្លូវហ្នឹងក៏ទៅដល់ព្រះជាណាចក្ររបស់ព្រះបាទសលយាដែលហើយវាយកជ័យជំនះលើក្សត្រនេះបានយ៉ាងងាយថែមទៀតទ្រង់ចេះតែបន្តព្រះដំណើរទៅមុខដោយទទួលបានជោគជ័យជារហូតគេតែងស្គាល់ប្រណីមដ៏មានប្រជាប្រិយរបស់ព្រះអង្គមួយទៀតថាវិជ័យពោអរជូននឹងទៅដល់រាជធានីមួយឈ្មោះថាប្រាកកជយោតិសាដែលគ្រប់គ្រងដោយព្រះបាទភកតតនឹងដែលព្រះបាទភកតតនឹងគឺជាមិត្តជិតស្និទ្ធរបស់ព្រះអិនព្រះបាទភកតតដែលជានិមិត្តរូបនៃប្រលឹងដ៏ឧត្តមឧត្តមមួយដែលតែងទទួលបាននៅសេចក្តីគោរពកោតខ្លាចពីប្រជានុរាស្ត្រគ្រប់គ្នានឹងមិនថាចាស់ឬក្មេងឡើយសំបីតែពួកទេវតាក៏គោរពព្រះអង្គដែរ
trong chiếc sát trái mùa ông đó bà vò căn tu sập bật để cho thô nâng prong bị hiệt thô đó bồ rì sọt. Ở chút nâng phẹn cơ toát nâng cư bà rút khní ở dạ ca là prong bay thang ngay nâng prong bay dục. Rút trở bàn bằng chọp chứ mùi nâng bà ra cháy rồi bà bà bát phẹn cơ toát tư. Bà ông mô kô ở chút đào ở trung bằng hành chứ bộ bà ở chút nâng nâng bà sát ca chứ mùi tập hiệp mùi đào ở trung trả thà. Tôi bằng cung chi ở mà hà mất rồi bảo bày đà bảo ông. Tôi bằng cung rì rì ná chì mùi nâng ở đây chạc đầy rồi bảo bảo ông. Đại bàn thù ôi tôi bằng cung cho tránh khăn ông ca bảo dụt khí đó thông mùi nì. Mình nói thà sạch ông nâng cư chung mùi phẹt cái tốt nâng chi mất xâm lanh chất sân rồi bảo bảo ân này. Hồi bàn bảo dụt tránh ô rồi chùn. Rồi cô bàn mà tôi bảo thà rì rì nâng đây chạc đầy nâng cư vị trí quân đó bảo ở rồi chú nè hay ban thưa ao kê nâng cho tranh khăn ca bởi dụt khăn nìa đó hỏi ban tu tư căn ở rồi chú nè thà xong trung prap tu bằng cung mộng mơ ta ở bà ông trong ao tu bằng cung thưa vây đàm bay bà ông bỏ cứ sạch lạch ông nâng dạy chân chùm nay ở rồi chú nè có bà tiên kê tư dụt thoai bà ông đào yên lụt trong cung nơi châm phu bà phẹ bà ông môn nâng tu lòng bì bòm nông rồi bà bìm bà ông cư dụt thị xe rẽ nâng đài ở trời ca bà rụp bì thị rì cho sâu giá nâng. Ở chún xông dương ở bà phẹt kà tốt nâng ao dạ tư căn bò rây ân trạ bà sát nâng đâm bây giờ châu rùm khăn nông bì rì bì thị đò kùm rô nít kùm bày khàn. Bà phẹt kà tốt trung dù lô bòm lư xì kê đầy ăn chơi nít đào dạ rì kì rì. Ở chún bọn to bắt đầm ná tờ căn phnom riêm kỳ rì chìa tì bì sất mùi đòi xa bà riêm nước bàn bà thăm nơi tì núc bì bạch thang ngày đài. Khân ông cao đài bà ông trung bắt đầm ná xong bình. Bà con kia nơi tì núc của bàn tờ chìa xa ca rạ vật thọ đài. Bà rù bà niên sĩ đá nâng trung chô xong bà vi rì. Bên này ổ rồi chún bà dụt cho mùi bộ chê thạ cân nạ tha đó là bây bà niêm cư bộ kri trây cột tẹ bộ. Kri cột tẹ nâng cư miên này tha cư bà tế là miên đầm bón ca bì bây bộ. Trì cột tẹ nâng cư bà tế là miên đầm bón ca bì bây. Đã kì tàng hào dân chìa ra hốt mà đó sọc ngay nì. Nói có cơ trời bàn ở chung vì bằng cạp bàn khả nông bì ở dự tình yêu ca xâm rạp bì thi rì cho sâu giá rồi bỏ dự tình sẽ rẽ nâng. Kri có tẹn nâng có chi chung mục xâm rạp hai ở chê thạ cân nạp tha tăng pram ong đai. Đai là châu rùm khang tu rù dụt khả nông mà hà sẵn kìm. Bàn tay kri mô có đâu chung mục tơ chi sang sạp tạ cạ vinh. Bùa kri kê tẹ tăng trời kê tẹ tăng bay nâng. Tăng ở Pram nâng cư sạ thòm mía, sạ xa mía, sạ xa rốt, sạ xa vờ mạ, sạ xa sọ nâng sạ xa thòm mẹ bồ. Hồi ả rệ phiếp ní cư ban tư chi cầm nung, rồi hốt đó miên ca xong sạc khní nâng trong bình chóp nây mà hà sân kriêm nâng. Tăng bì bê nung mốc bụ sạ trây đài chi bà riêng bà nọt ní hai khuôn anh tha sang sạ bà đạ cạ vinh. Bạn là chìa mà hà mất rồi bỏ tù rồi dụt. Hồi bạn sẽ trả tha nâng công tích ô rồi chút nơi thay nà mùi. Trong này ô rồi chút nâng chạy tranh bì bộ sang sạp đạ cả nâng hói. Chế tay bọn to bà đầm nà tới tiệt. Rồi hốt đó là trong kia bằng ổn này phùm phía càng trường nâng tờ. Bọn khinh công phục nông bà xa mê rụ đài chìa sạch đạch này kỳ rí bà bà ta nì nìa. Bà ông khơi nhờ rẽ xe mây bà tất bê lạc nâng chanh chăng nơi lưu cầm phụ phân núm. Hạ đôi chi ở miền miền thẳng đông nơi tì nụ. Bọn tổ mốc bà ông khơi nhờ miền rẽ xe mây chăng phê phê chi tràn. Cô rụp bó đồn đọc lưu cầm phụ phân núm. Kê ác mơ khơi nhờ xe mọc lưu thla rồi bọc phân núm rộp sập dụt nơi trung vinh. Cầm phụ phân núm đã cổ rộp tận đọc tận đào ở căm rẽ xe mây bà tất nâng. Hạ đôi chi ở chè đã xe mây khuôn áo tờ bà tết vinh bằng tò bì tờ tù ca lầm o khuôn rủi hòi. Cứ hạ đôi chi ở cầm phung tầm lúc à ca về ha xâm đá ở tờ căn than su kìa. Nếu chi tập hiệp mũi đó lò trọc cà. Ở
ព្រះអង្គមានសង្ឃឹមថានឹងអាចយាងទៅកាន់ទីនោះម្ដងទៀតនៅក្នុងថ្ងៃណាមួយនៃអនាគតកាលដ៏យូរអង្វែង នៅប៉ែកខាងត្បូងនៃចម្រៀភ្នំព្រះសមេរុនឹងមានរុក្ខជាតិវល្លិធម្មយ៉ាងឈ្មោះចម្ពូវល្លិចម្ពូនោះដុះគ្របដណ្ដប់ចម្រៀភ្នំជុំជិតទាំងអស់ហើយតែងបញ្ចេញផ្កាពីពេញជារៀងរហូតជាទីតាក់ទាញពួកសន្ធិសៈនឹងចូលចិត្តដែរចូលចិត្តផ្កានឹងឲ្យមកកាន់ទីនេះគឺមិនសូវដាច់ទេ មានន័យថាឲ្យពួកហ្នឹងមកកន្លែងហ្នឹងដោយមិនសូវជាដាច់គ្នាគឺតែងតែមកជារៀងរហូតដោយហេតុថាដើមចម្ពូដុះលូតលាស់ជាតួយ៉ាងដល់ច្រើនសន្ធឹកសន្ធាប់ពេកទើបបានជាពួកសទ្ធិស័កនិងពួកចរណានឹងដាក់ឈ្មោះទីនេះថាចម្ពូទ្វីបហើយឈ្មោះនេះក៏ត្រូវបានគេយកមកដាក់ជាឈ្មោះប្រទេសភារតវស្សៈនឹង អរជូនតូតដើមចម្ពូព្រឹកទាំងនោះមួយសន្ទុះទើបយាងបន្តទៅកាន់ភ្នំកន្ធមាសទៅដល់ត្រឹមទីនោះព្រះអង្គទ្រង់ចាប់ដើមព្រះដំណើរយាងត្រឡប់មកវិលវិញក្រោយពីការសុំចោតនៅទីនេះបន្តិចទីនោះបន្តិចយ៉ាងរីករាយនិងពេញដោយបទពិសោធន៍ដ៏ប្លែកៗមកព្រះអង្គក៏វិលចូលក្នុងបរិយអន្តរប្រស្ថវិញទៅ នៅតាមដងផ្លូវទោះបីជាទ្រង់យាងទៅទីណាក៏ដោយអរជូនតែងបានទទួលអំណោយជាវត្ថុមានតម្លៃជាច្រើនមុខដែលមានត្បូងពេជ្រពីទូសូរកានជាដើមមួយលើដោយទ្រព្យរបស់ផ្សេងៗទៀតចាប់តាំងពីពេលនោះមកព្រះអង្គក៏ទទួលព្រះនាមមួយទៀតថាធុនជ័យពូ ភិមៈបានយាងទៅកាន់ទឹះដែលព្រះទិតរះដោយឆ្លងកាត់នគរបញ្ចាលរួចក៏បានទៅដល់ក្រុងមិទិលាព្រះអង្គទទួលជ័យជំនះបានដល់ងាយក្នុងការប្រយុទ្ធជាមួយស្ដេចនៃនគរនេះព្រះអង្គក៏បន្តព្រះដំណើរទៅកាន់នគរជេតិបានជួបព្រះបាទសេសុបាលនិងទូលស្ត្រីអង្គនេះអំពីរាជសូយាដែលត្រូវប្រឡងដោយយុធិស្ថិរៈចំណែក សេសុបានឹងទ្រង់សម្ដែងបដិសន្ធារកិច្ចថ្វាយភិមៈដោយក្នុងអរិយាបទនៃសេចក្តីស្រឡាញ់រាប់អានអស់ពីចិត្តពីថ្លើមទាំងត្រាស់ទៅភិមៈវិញថាព្រះអង្គប្រកាសជាយាងចូលរួមទៅចូលរួមក្នុងឱកាសដ៏មហោឡារឹកនោះភិមៈក៏ទៅកាន់នគរកោសលហើយក៏ចូលទៅក្នុងរាជធានីអយុធ្យានិងទៅកាន់នគរជាច្រើនទៀត ព្រះអង្គវាដណ្ដើមយកឧត្តមភាពបានលើនគរទាំងអស់ទ្រង់យាងទៅកាន់ភ្នំកិរីវិរិយនិងទ្រង់បានទទួលការលើកទឹកចិត្តនិងលើកកិត្តិយសពីព្រះបាទសហទេពដែលជាក្សត្រីវ័យក្មេងនៃនគរមគធៈបន្ទាប់ពីបានរំលឹកព្រះមហាក្សត្រីអង្គនេះអំពីការសុំយាងឲ្យទៅចូលរួមក្នុងរាជសូយាមកភិមៈក៏បញ្ចប់បេសកកម្ម ហើយយើងត្រឡប់ចូលរាជធានីអន្តរប្រស្ថវិញដោយនាំមកនៅជាមួយនឹងទ្រព្យសម្បត្តិដ៏ច្រើនជាព្រះអំណោយរបស់ពួកក្សត្រីនៅទិសខាងជើងនៅទិសខាងកើតផងព្រោះគឺនៅទិសខាងកើតបេសកកម្មរបស់សហទេពក៏បានទទួលជោគជ័យដូចគ្នាដែរគឺទ្រង់បានវាយដណ្ដើមយកជ័យជំនះលើក្សត្រីដ៏ល្បីល្បាញមួយអង្គព្រះនាមតនតវកត្រានឹង ព្រះបាទស្រេនិមន្តជាមហាក្សត្រីដ៏ពូកែមួយអង្គទៀតដែលសហទេពនឹងបានវាឲ្យចុះចាញ់ព្រោះមានន័យថាសហទេពគឺមាន2ដែលសហទេពមួយគឺជាបុត្ររបស់ព្រះបាទចរិយសន្ធាព្រោះគឺចរិយសន្ធៈនឹងហើយនឹងមួយទៀតគឺសហទេពដែរដែលជាពួកបណ្ឌវៈ អញ្ចឹងកុំឲ្យច្រឡំគ្នាគឺសហទេពមាន2ដែលមួយគ្រប់គ្រងនៅនគរមគធៈនិងមួយទៀតគឺជាពួកបណ្ឌវៈដែលគ្រប់គ្រងនៅនគរអន្តរប្រស្ថៈនឹង
ព្រះបាទសេរេនីម័នដែលជាមហាក្សត្រីដ៏ខ្លាំងពួកកែមួយអង្គទៀតនឹងដែលសហទេពក៏បានវាឲ្យចោះចាញ់ដែរចំណែកវន្ទៈនិងអនុវន្ទៈនៃនគរអវន្តៈនឹងក៏សុំចោះចាញ់សហទេពដែរសហទេពទ្រង់បន្តព្រះដំណើរទៅកាន់រាជធានីមហិស្មតិព្រមហិស្មតិដែលនៅទីនោះព្រះអង្គបានប្រយុទ្ធទល់ទល់ជាមួយព្រះបាទនីលាព្រោះ ព្រះអង្គនឹងបានវាយដណ្ដើមយកបណ្ដានគរនៅក្នុងភូមិភាគខាងត្បូងបានទាំងអស់សហទេពក៏ចងមិត្រីក៏បានចងនឹងចងមិត្រីជាមួយស្ដេចរាជសាស្ត្រមួយអង្គព្រះនាមថាវិភេសព្រះរាជសាស្ត្រនឹងគឺមានថាពួកអសរៈឬក៏ពួកយក្សទាំងឡាយដែលមានមានធំមានឫទ្ធិពូកែនឹង លោកព្រះអង្គនឹកទៅដល់ខេតោតកុចដែលជាព្រះភេកនីនោះខេតោតកុចក៏មកដល់នៅចំពោះព្រះភ័ក្រព្រះអង្គភ្លាមតែម្ដងហើយទូសួរព្រះអង្គថាតើព្រះបេតឡាត្រូវការឲ្យទូបង្គំធ្វើអ្វីថ្វាយចំណែកសហទេពនឹងក៏ស្ទុះទៅព្រះលង្កណៈខេតោតកុចនឹងក្នុងសេចក្តីស្នេហាជាទីបំផុតរួចត្រាថាខេតោតកុច មីសូមឲ្យក្មួយទៅកាន់រាជធានីរបស់ព្រះបាទវិភេសឯក្រុងលង្កាវិភេសជាបុត្រររបស់មហាឫសីពលាច់ឆានិងត្រូវជាអនុជរបស់ក្រុងរាមពោះមីចង់ឲ្យក្មួយទៅសុំយាងព្រះអង្គឲ្យមកចូលរួមក្នុងពិធីរាជសូយារបស់មហាក្សត្រីយើងចំណែកខេតោតកុចក្រោយពីលឺហើយក៏ហោះទៅកាន់កោះលង្កាដែលជារាជធានីរបស់វិភេសនឹងទៅ នៅតាមផ្លូវនឹងខេតោតកុចបានឃើញស្ពានមួយដវែងស្ពាននេះគឺត្រូវបានសាងឡើងកសាងឡើងដោយពួកពីនស្រាប់ឲ្យព្រាមឆ្លងកាត់នៅនគរលង្កានឹងខេតោតកុចក៏លុតជង្គង់ក្រាបថ្វាយបង្គំស្ពាននេះរួចហើយទើបទ្រង់បន្តព្រះដំណើរទៅដល់ក្រុងលង្កាទៅទ្រង់យាងសំដៅទៅព្រះជវាំងដើម្បីសុំធ្វើសវនកម្មជាមួយព្រះបាទវិភេស ដោយប្រាប់ឆ្នាំឆ្មាំទ្វារថាព្រះអង្គជាព្រះភិក្ខុនីនៃព្រះមហាក្សត្រីបណ្ឌវៈព្រះនាមយុទ្ធិស្ថិរៈខេតោតកុចក៏ប្រាប់ឆ្មាំទ្វារថែមទៀតថាសូមទូមហាក្សត្រីឯងថានៅក្នុងនគរមហានគរភិរតវសៈនេះពួកបណ្ឌវៈជាសម្លាញ់របស់ព្រះស្រីគ្រឹស្ណាកំពុងសោយរាជសម្បត្តិនៅ ក្រុងអន្តរប្រស្ថយុទ្ធិស្ថិរៈដែលជាព្រះរាមច្បងនៃពួកបណ្ឌវៈនឹងទ្រង់មានព្រះតម្រេះថានឹងប្រពៃពិធីរាជសូយាមួយព្រះអនុជពៅរបស់ព្រះអង្គគឺសហទេពនឹងបានបញ្ជូនខ្ញុំឲ្យមកកាន់កោះនេះដោយមានទាំងនាំយកព្រះរាជសារមួយសម្រាប់ព្រះមហាក្សត្រីរបស់ឯងផង បន្ទាប់ពីពួកឆ្មាំបាននាំសារថ្វាយព្រះបាទវិភេសរួចហើយនឹងពួកគេនាំរាជទូតនឹងទៅគាល់ព្រះអង្គតាមព្រះរាជតម្រាស់នៅពេលខេតោតកុចបានទៅជួបព្រះបាទវិភេសហើយគេក៏នឹកឃើញថាស្ត្រីអង្គនេះជាអ្នកឧទ្ទិសខ្លួនមួយខ្លួនមួយអង្គយ៉ាងធំចំពោះព្រះរាមនៃព្រះរាជវង្សាឯកសាកកបងខេតោតកុចក៏លំអោនកាយថ្វាយបង្គំព្រះអង្គ រួចឈរនៅជិតនោះក្នុងកិរិយាគោរពយ៉ាងស្ងៀមកាលបើសម្លឹងមើលទៅព្រះបាទវិភេសនឹងឃើញទឹកប្រភៈដ៏សែនថ្លៃថ្នូរហើយសុភាពរៀបសារបែបនោះកតតកុចក៏នឹកឃើញទៅដល់ព្រះបេតុលាព្រះអង្គគឺយុទ្ធិសេរៈក្សត្រីដែលប្រកបដោយធម៌ទាំងពីរអង្គនេះពីព្រះអង្គនេះមានលក្ខណៈប្រហាក់ប្រហែលគ្នាជាច្រើន ខេតោតកុចបានទទួលស្វាគមន៍យ៉ាងកក់ក្តៅជាមួយនឹងព្រះវិចារដ៏ផ្អែមល្ហែមរបស់ព្រះមហាក្សត្រីនៃក្រុងលង្កានឹងវិភេសមានព្រះអង្គការថាខ្ញុំសូមផ្ដល់ស្វាគមន៍ថ្វាយត្រង់នៅក្រុងលង្កានេះសូមប្រាប់ខ្ញុំថែមទៀតមើលអំពីពួកបណ្ឌវៈជាពិសេសគឺអំពីយុទ្ធិស្ថិរៈដែលជាបុត្ររបស់ព្រះធម្មនោះខ្ញុំចង់ដឹងណាស់ ខេតោតកុចគឺរីងច្បាស់ជារីករាយណាស់ទៅហើយនឹងរៀបរាប់ទូលថ្វាយអំពីព្រះបេតុលានិងអំពីបិតាព្រះអង្គ
trung ban tu vi phê tha bây đa bà ông chi bọt rô bọc bà ví dụ. Rút tớp rịp rộp giang bước đà bì bà vọt bì nà cô nâng bì xe kê đầy ông á chá rô bọc bụ bàn đà vẹ. Vi phê rì gì nà, ká là bà ban triệp bì xe kê đầy sô chá rất dụ tế thô bì đai chá đai nâng xe kê đầy sà hà rô bọc bụ bàn đà vẹ châm bụ Krishna. Vì phê trông bà chất tiên trọc rô bọc đồng miên đồng lây nâng tập bông bích cung cụch bí tu sâu rạc can chí tráng từ đó khá tàu tạc quạnh. Rồi có bàn bên chôn khá tàu tạc quạnh nâng ao tạ lọc tạ vinh. Vân tọc bì bàn bà đò kê tử dụ châm phù bà ông. Đà là chê rì chất tút rô bọc bà mạ hạ xa trây mù ông đò miên bà kê tử niêm lô bày lô bàn. Sa tếp rì gì nà chì mùi nâng ca bông pinh bê sạc cả cam bà cốp đào dạ chục cháy rô bọc khẽ tàu tạc quách nơi tì krong lăng ca nông. Sa tếp cô ở bần to bè đầm nà tạc kàn bàn tì gia bò bàn tì gia rùi dạ chô tư khnong rì thân ni mà nây bò rạ rô bọc bà niên chất trọng gà tì đà chì bà chì dì rô bọc rì chùn. Bà niêng trung tư tu sa hạ tếp giang rẻ tiạ nâng khnong sĩ kê đây sở lãnh chí tì bòm phót. Bài đà rà bò bà niêng cư bà bát chất trạ sên trung sạp bài khnong bà tây nà đào y bàn chụp bà hàn lọc rà bò rà chùn. Bà ông bằng hành sa hạ tếp ao yà sko bà rì kô ma bìa prù vi hà nạ đài chì bọt rà bò rà chùn chì môi nâng bà niêng chất trọng kê tiê nâng. Sa hạ tếp bàn là xôm dương prem hạc sát trây nâng bà rì chà bọt trây áo dạ tây châu rùm khănông bị thi rì chà sâu dạ. Nâng tì nút bà ông cô trung bằng chọc bà đầm nà ở nây bê sạc cam hào dạ trà lọp tư rì tình ni ân trạ bà sát thạ vinh. Đào dạ nôm tiang bà rì ẩm náu y ân nộ sao rì chì chà ân tư chì mùi phong. Nhà có lúc bàn là tình lọc một vinh chí sạch kéo bì bà đầm nà ở tư bằng pinh bê sạc cam bà cốp đòi chục chày. Nơi ta mở đầm bọn kháng cát mộc. Bà ông bàn là chua bụ vật rửa sầy nơi khăn ông krong thuy rạc ca nâng thaym tiếng sông dương vợ sọ tê vẹ đài chìa bày đà rà bọc Krishna hay nâng bù riêng nâng ao y tây châu rùm khăn ông mạ hà bì thi nâng đài. Rì ai bụ vi rạ bò rò nây bà vùng văn rửa sầy tiết đà tiết nâng kô nè kô lúc bàn là sông ao dương tự đài. Bình tích rõi mốc, Krishna có dương mốc đo đài, đòi nôm tiền bản nà ca chi ẩm nào dành hộ sao rì mùi bọn mốc, mốc chi mùi phong. Chi kê tử dụt chấp bùa dụt thị sê rạ. Trong này dụt thị sê rạ nâng cư trông rì kì rì chấp bùn bích nâ nâng khơi Krishna dương mốc mà đồng. Krishna nâng maha rư say và gia sạ trông chú ý chặt chanh bị thi rì chất sâu dài. Rư xây và gia sạ đài chỉ nẹ bà rốp chạp đà âm cam vị thi. Chút thị sẻ rạ bàn bình chùn ao dạ rì chật tụt từ sông dương sát trây đài chìa phí nhu tình ổn nâng cư ao dạ nạ kô tư krong hát tình nê bà rạ đồng bày sông dương phí sma trô nạ trà tà rì phí hà lị ca sao mà tụt nâng phù rì sà vẹ nâng bà rì chạp bọt tình ổn rà bà trà tà rì phong đài. Nạ kô bàn tà tù bà rì bình chìa rà bà dụt thị sẻ rạ ao giờ xôm dương sát trây tình nút mươi ông đòi tòa khăn ông niêm bà ông. Trung trách ao giờ xôm dương sát con nị nâng bốt bồm tên rật thầy giá đòi tòa bà ông đài. Lúc dương tức đó krong hát tình nê bà rác nè có lưng bàn tờ tu xoa cung giang có các đài nâng rẻ tẹp bùng phót bì bụ sát trây đài chỉ riêng cho bông. Nè có là tu sát trái tình nút đào và cử rụp ông bì bệnh bòm nông rồi bó dụt thị sẻ đẹp tha. Trong bà rụp bì thi ở rì chà sô dà, tiên bần thaym tha dụt thị sẻ đẹp công phung rung trăm mưu plâu bệnh ông tình nút giang ngàn tiết xa. Lúc bên chọp và tập bà kết rụi hói, nè có là cô tự lọp từ krong ân trạp bà sát thạ vinh chì mùi nâng ở ca tà tu bô sọp xa thù ca. Môn thang ngay bà rụp bì thi, nhiều bạn là dương mốc đó chia bằng tổ bằng tốp. Khmien sau ông nà lâu kế bạn là xong tiết xâm nạ lo lo chỉ trả ơn rùm đau dịp ca phí nhịp xinh xinh nâng xâm rạp xâm rùa đó là ca xâm nạ nơi nơi sát trây đài chỉ phí nhịu. Còn anh đạp rạp rạp tạp bê nụ miên tên tập hiệp đô cho bồ rây rồi bỏ tiêu bà đà đài.
សម្បត្តិជាវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃជាច្រើនកំពុងតែហូរចូលក្នុងព្រះរាជឃ្លាំងរបស់យុទ្ធសិរិយ៍គ្រឹស្ណាសូមឲ្យទុរយុទ្ធទទួលបន្ទុកជានាយនៃក្រុមព្រះអលក្សៈបងអលក្សៈហ្នឹងមុខងារនេះជាការបង្ហាញឲ្យទុរយុទ្ធឃើញថានឹងវាតម្លៃបានទៅលើការអភិវឌ្ឍទនីការដែលអក្សត្រីនានាសម្ដែងចំពោះពួកបណ្ឌវៈក្សត្រីបងកតិគុណនឹងសេចក្តីរុងរឿងនេះបង្កឲ្យមានសេចក្តីឈ្នានីសមួយនៅក្នុងអារម្មណ៍របស់ទុរយុទ្ធដែលទុរយុទ្ធលាក់ទុកដោយមិនមានបញ្ចេញវិចារថាអ្វីមួយម៉ាត់ឡើយទុរយុទ្ធនៅក្នុងប្រតីថាពួកអយ្យកាទាំងនេះកំពុងសម្បូរដោយទ្រព្យសម្បត្តិព្រមទាំងមានឫទ្ធានុភាពខ្លាំងពូកែផងទោះបីជាមានការពនពងកំទេញកំតិចពួកនេះប្រមាណដងកន្លងមកហើយក៏ដោយព្រះអង្គស្ទើរនឹងប្រេះព្រះអរាដោយសារសេចក្តីឈិននេះនេះប៉ុន្តែទ្រង់មិនបញ្ចេញអកប្បកិរិយាឲ្យនរណាគាត់សម្គាល់បានឡើយពិធីរាជសូយាកំពុងតែប្រព្រឹត្តជាបន្តទៅយ៉ាងរលូនល្អនឹងឈានទៅរកជោគជ័យនៅកណ្ដាលបរិយាកាសនៃសេចក្តីរំភើបអបអរនិងសេចក្តីសង្ឃឹមទុកនៃភ្ញៀវនិងប្រជានុរាស្ត្រទិវានៃរាជាពិសេសក៏ឈានមកដល់ដែលជាព្រឹត្តិការណ៍មួយដ៏គួរឲ្យចាប់អារម្មណ៍ជាពន់ពេកមហាឫសីទាំងអស់បាននិមន្តមកចូលរួមក្នុងពិធីនោះដើម្បីប្រជាដើម្បីប្រសិទ្ធិពរជ័យថ្វាយយុទ្ធសិរិយ៍មហាឫសីនិរតៈក៏បាននិមន្តមកដែរប៉ុន្តែព្រះអង្គមិនមានផ្ដោតអារម្មណ៍ទៅលើអ្វីអ្វីជាបច្ចុប្បន្នទេពីព្រោះព្រះអង្គកំពុងជាប់រវល់ជាមួយនឹងការគិតឃើញដ៏ច្រើននៅនាអនាគតមហាឫសីឃើញគ្រឹស្ណាគង់នៅក្បែរព្រះរាជបល្ល័ង្កទាំងទ្រង់បញ្ចេញព្រះសិទ្ធិការជាប់ជានិច្ចតាមទម្លាប់របស់ព្រះអង្គប៉ុន្តែឫសីនិរតៈឃើញព្រះអង្គជាស្នូលមួយនៃអនាគតដែលមហានគរភិរតៈនឹងត្រូវវិលជុំវិញគ្រឹស្ណាដែលមហារសីឃើញនោះមិនមែនជាគ្រឹស្ណាដែលមានប្រសិទ្ធសិទ្ធិការនៅនឹងបបោព្រះអរហន្តនោះទេតែជាគ្រឹស្ណាដែលនេត្រាបង្ហាញនៅភាពមឹងម៉ាត់ហើយក្រៀមក្រំនិងកាន់ទឹកមុខយ៉ាងមមផងបន្ទាប់មករសីនិរតៈក៏បាយព្រះភ័ក្រទៅរកយុទ្ធិស្ថិរៈបន្ទាប់ពីនោះមកមហាឫសីក៏បានសម្លឹងទៅព្រះនាងទូប្រត្រោបតីហើយក៏ឃើញថាការទូទាយអំពីព្រះនាងចិត្តបានคลายជាការពិតហើយពេលនេះទុរយុទ្ធកំពុងខំបបុំព្រះអស់នៅព្រះអស់នឹងដើម្បីលាក់បំបាំងអារម្មណ៍ពិតអារម្មណ៍ពីរួតនឹងសេចក្តីឈ្នានីសនឹងដែលកំពុងតែឆាបឆេះនៅក្នុងប្រតីសកុនិដែលមានប្រណិតពោពេញដោយកលោកលកកលោបាយនឹងគឺបាយកកអបាយកលនឹងកំពុងឈរតតមហាពិធីនោះទាំងត្រង់បង្ហាញឲ្យឃើញនៅប្រសិទ្ធការនៃការស្អប់ខ្ពើមតាមរយៈបបោព្រះអស់ស្ដាងស្ដាងរបស់ព្រះអង្គបន្តមកទៀតមហាឫសីក៏សម្លឹងទៅរតយាដែលជាមនុស្សដ៏ដឹងម្ដងម្នាក់និងជាជនសប្បុរសគ្រប់ពេលវេលាគូឲ្យអនិច្ចាដល់វាសនាក្រក់របស់រតយាអ្វីម្លេះមហាឫសីឃើញហាក់ដូចជារូបភាពចេញមកថារតយាត្រូវខ្សែប្រជញ្ញដោយសារព្រះអនុជធ្វើគុតប្រុសទ្រង់មិនបានជាដឹងមហាឫសីឃើញព្រះច្បុតទាំងអស់របស់មហាក្សត្រីខ្វាក់ភ្នែកនឹងកំពុងត្រូវភីមៈធ្វើគុតពងគឺមហាក្សត្រីដែលខ្វាក់ភ្នែកនឹងកំពុងត្រូវធ្វើគុតព្រះអង្គឃើញមហាសមរភូមិក្រកសេតដែលនឹងត្រូវក្របដណ្ដប់ដោយសពនៃមហាសត្រេជាច្រើនឃើញភកតតវន្ទៈអនុវន្ទៈនិងព្រះជវង្សានុវង្សនៃក្សត្រីទាំងនេះខ្សែប្រជញ្ញនៅលើសមរភូមិដោយទ្រង់បានផ្ដាច់ព្រះអង្គចេញឲ្យផុតពីរាល់ចំណងអ្វីៗដែលជាលោកីប្រតីមហារសីដែលអសង្ឃពោពេញដោយសេចក្តីមេត្តាករុណាអសូរចំពោះមហាក្សត្រីទាំងអស់នេះដែលត្រូវទទួលវាសនាអាក្រក់រាល់រាល់ព្រះអង្គដោយមិនមានអង្គណាអាចជៀសផុតឡើយ
នឹងគឺចម្ពោះ5ពោះអញ្ចឹងយើងចូលដល់ចម្ពោះ6គឺនិទានអំពីគ្រឹស្ណាដែលជាភ្ញៀវកិត្តិយសបន្ទាប់ពីពិធីរាជាភិសេកបានកន្លងផុតទៅនឹងក៏ត្រូវចូលដល់កម្មវិធីថ្វាយកិត្តិយសចំពោះភ្ញៀវទាំងអស់ភិស្មៈទ្រង់ឈ្មៀងពនិតទៅយុទ្ធិស្ថិរៈហើយមានបន្ទូលថាព្រះនតាយុទ្ធិស្ថិរៈអើយមហាក្សត្រីនិងឫស្សីទាំងឡាយបានយាងនិងនិមន្តមកទីនេះដោយផ្ទាល់ដើម្បីជាកិត្តិយសចំពោះព្រះនតានិងប្រោះព្រំពិធីបូជាយញ្ញផងឥឡូវដល់ពេលដែលព្រះនតាត្រូវទៅថ្លែងអំណរគុណចំពោះក្សត្រីនិងឫស្សីទាំងនេះតាមលំដាប់លំដោយឲ្យពេញកិត្តិយសដើម្បីជាសក្ខីភាពនៃសេចក្តីកតញ្ញូកតវេទីរបស់ព្រះនតាចំពោះភ្ញៀវប៉ុន្តែព្រះនតាត្រូវសម្រេចប្រតីក្នុងប្រតីនឹងគឺមើលអំពីភ្ញៀវកិត្តិយសណាដែលព្រះនតាត្រូវជ្រើសរើសយកហើយផ្ដល់សេចក្តីគោរពដល់ខ្ពង់ខ្ពស់មុនគេចំណែកយុទ្ធិស្ថិរៈនឹងទ្រង់ព្រះសន្តាបវិចាររបស់ព្រះអយ្យកោទាំងរឹងខ្លួនពីព្រោះទ្រង់អៀននឹងអភិរកិច្ចដ៏កម្រដែលត្រូវធ្លាក់មកលើព្រះអង្គនេះទ្រង់ត្រាទៅភិស្មៈថាបពុតព្រះអយ្យកោទូលព្រះបង្គំមិនដែលដឹងអ្វីសោះអំពីកិច្ចការនេះសូមព្រះអយ្យកោមេត្តាប្រាប់ទូលបង្គំផងតើអង្គណាមួយដែលគួរទទួលកន្លែងកិត្តិយសនោះភិស្មៈគឺនៅត្រឹងមួយសន្ទុះរួចហើយទើបទ្រង់មានព្រះអង្គការថានៅក្នុងមហាសភាដ៏រុងរឿងថ្កាងថ្កាននៃពួកក្សត្រីក្នុងព្រះជវងដ៏ឧត្តុង្គឧត្តមគ្រឹស្ណាជាអ្នកបញ្ចេញកាំរស្មីបីដូចព្រះអាទិត្យនៅក្នុងវេលាកណ្ដាលថ្ងៃត្រង់បើគ្មានព្រះអង្គផងទេសភានេះនឹងបាត់បង់អស់កាលអស់នៅភាពអធិកធមរបស់ខ្លួនគ្រឹស្ណាគូណាតែត្រូវបានជ្រើសរើសជាភ្ញៀវកិត្តិយសធំជាងគេបង្អស់របស់សភានាថ្ងៃនេះយុទ្ធិស្ថិរៈសពប្រតីជប៉ុនពេកនឹងព្រះយោបល់នេះព្រោះគ្រឹស្ណាមានន័យថាជាអ្វីៗទាំងអស់ចំពោះព្រះអង្គព្រមទាំងជាទីស្រឡាញ់និងជាទីសក្ការៈសម្រាប់ពួកបណ្ឌវៈផងដែរយុទ្ធិស្ថិរៈសូមឲ្យសហទេពយកវត្ថុទាំងឡាយដែលចាំបាច់សម្រាប់ពិធីធ្វើសក្ការៈសហទេពនឹងគង់បត់ព្រះបាទនៅនឹងព្រះបាទទីគ្រឹស្ណាព្រមជាមួយនឹងទឹកប្រណិតនៃសេចក្តីគោរពស្រក់មកផងព្រះអង្គយកទឹកពិសិដ្ឋនឹងមកលាងជម្រះព្រះបាទគ្រឹស្ណាដោយព្រះហស្តព្រះអង្គផ្ទាល់និងដោយសេចក្តីស្រឡាញ់ដ៏ស្មោះស្ម័គ្រជាទីបំផុតលុះពិធីនេះត្រូវបានអនុវត្តរួចហើយគេក៏នាំគ្នាបាចផ្កានានាដែលជាសញ្ញានៃប្រសិទ្ធពរជ័យថ្វាយសហទេពនិងគ្រឹស្ណាសភាពស្ងាត់ស្ងៀមមួយកំពុងគ្របដណ្ដប់បរិយាកាសនៃសភាវិរៈក្សត្រខ្លះមិនសពប្រតីជាមួយនឹងការជ្រើសរើសនិងផ្ដល់កិត្តិយសចំពោះគ្រឹស្ណាទេទ្រង់ងាកទតទៅគ្នាទៅវិញទៅមកដោយក្នុងកិរិយាមិនយល់ស្របប៉ុន្តែគឺពុំទាន់មានក្សត្រីអង្គណាហ៊ានបញ្ចេញព្រះវិចារថាអ្វីមួយម៉ាត់ឡើយភាពស្ងាត់ស្ងៀមបាននោះបានកន្លងទៅតែមួយសន្ទុះប៉ុណ្ណោះក៏ស្រាប់តែមានការផ្ទុះសំណោចេញមកយ៉ាងលឺញ៉ាំងឲ្យមានការបដូរបរិយាកាសនេះឡើងសេសុប៉ាលដែលជាក្សត្រីនៃនគរចេតិនឹងមិនអាចទទួលយកការបន្ទាបបន្ថោកដែលដោយចេតនាលើក្សត្រីទៀតទៀតឡើយហើយក៏មិនអាចទ្រាំជាមួយនឹងការផ្ដល់កិត្តិយសចំពោះគ្រឹស្ណាបានដែរព្រះអង្គងើបឡើងហើយស្ថិតនៅដើម្បីសម្ដែងប្រតិកម្មថានេះចំជាល្អមែនណោះកូនអត់ខាន់ស្លាសូមឲ្យកូនទលាកុងគីធ្វើជាអ្នកផ្ដល់យោបល់ឯយោបល់របស់គេគឺជាការផ្ដល់កិត្តិយសពិសេសឲ្យទៅពូជពួកគង្វាលថាជាមនុស្សប្រសើរលើពួកយើងកូនអត់ខាន់ស្លាម្នាក់ទៀតជាអ្នកអបរុពិធីនេះដែលមានទេវតានៅឯឋានសួគ៌នឹងបាចផ្កាដូចគេស្រោចទឹកមកលើផងភ្ញៀវទាំងអស់ដែលសុទ្ធតែជាមហាក្សត្រីសឹកប្រកបដោយកិត្តិយសដ៏ខ្ពង់ខ្ពស់ក៏ចេះតែនាំគ្នាទតពិធីនេះរហូតទៅហាក់បីដូចជាសត្វពាហនៈដែលគេយកមកសម្រាប់តែប្រឡែងចោលប៉ុណ្ណោះ
តើទូបង្គំអាចមានអ្វីត្រូវនិយាយថែមទៀតអើនេះបានចំជាល្អរបស់ផងគេមែនពោះគឺសេសុប៉ាល់នឹងបានមានបន្ទូដូច្នេះដោយមានបន្ទូបានប៉ុណ្ណេះសេសុប៉ាក៏បានគង់ចុះវិញទៅគ្មានក្សត្រីអង្គណាបញ្ចេញព្រះវិចារថាអ្វីមួយម៉ាត់ឡើយសេសុប៉ាទ្រង់សម្រួលព្រះសម្រួលការសោយកាកាយឡើងវិញមុននឹងបន្តការស្ដីបន្ទោសនិងវិចារចំអកលើលុយចំពោះយុធិស្ថិរៈថាយុធិស្ថិរៈជាទីស្នេហាឬក៏ព្រះអង្គអាចទូលឃើញវែងឆ្ងាយជាងពួកទូបង្គំឬពុំនោះទេមានតែព្រះអង្គទូតមិនឃើញអ្វីទាំងអស់កាលបើមានមនុស្សដ៏អដងអដំជាច្រើនកំពុងនៅក្នុងសភានេះទូបង្គំមិនអាចឃើញមានមូលហេតុអ្វីត្រឹមត្រូវនៅពីក្រោយអំពើអត់ខ្លឹមសាររបស់ព្រះអង្គទេទូលបង្គំក៏ថាមានតែពួកបណ្ឌវៈទេទើបអាចជាក្សត្រីសំរុំនិងទទួលបុព្វសិទ្ធិពិសេសបែបនេះទូបង្គំមិនដែលគិតឃើញទេថាព្រះអង្គអាចប្រព្រឹត្តអំពើឆ្កំឆ្កងនេះម្ដងណាសោះសូមទ្រង់ទតមើលសូមទតទៅមហាក្សត្រទាំងអស់នេះមើលក្នុងពេលដែលមហាក្សត្រីជាច្រើនអង្គកំពុងគង់នៅទីនេះគេមិនត្រូវធ្វើឆ្កួតរហូតដល់គិតថាកូនគង្វាគោម្នាក់នេះជាមនុស្សខ្ពង់ខ្ពស់ជាងគេបង្អស់នោះទេការធ្វើបែបនេះជាការបង្ហាញថាព្រះអង្គមើលឃើញខ្លីណាស់តើព្រះអង្គមិនអាចមើលឃើញថាព្រះអង្គបានធ្វើឲ្យមហាក្សត្រីជាច្រើនអន់ប្រតិយទេឬដែលពួកយើងមកចូលរួមក្នុងពិធីបុណ្យរាជសូយារបស់ព្រះអង្គនេះមិនមែនក្នុងន័យថាពួកយើងគ្មានឫទ្ធានុភាពគ្រប់គ្រាន់នឹងយកជ័យជំនះលើព្រះអង្គនោះទេប៉ុន្តែគឺដោយហេតុថាពួកយើងមានសេចក្តីគោរពដ៏ជ្រាលជ្រៅចំពោះព្រះអង្គដោយសារពួកយើងមានអារម្មណ៍ថាព្រះអង្គជាមនុស្សម្នាក់ដែលមានកតញ្ញុតិធម៌ត្រឹមត្រូវដើម្បីបំពេញបំប្រតិយព្រះអង្គនឹងហើយដែលពួកយើងមកចូលរួមក្នុងពិធីនេះសូមទ្រង់ជ្រាបពោះគឺសិសុប៉ានឹងបានមានបន្ទូជាច្រើនទៅកាន់យុធិស្ថិរៈដូច្នេះចំណែកភីមៈនឹងក៏ក្តាប់ព្រះហស្សឡើងណែនព្រោះទ្រង់ប្រពៃរត់យ៉ាងខ្លាំងជាមួយនឹងបបោព្រះអស់ឡើងញ័រពោះគឺខឹងនឹងសេសុប៉ាហ្នឹងណាហើយអរជូននឹងក៏ខំប្រឹងកន្តកកន្ត្រាក់ចក្ខិន្ទ្រិយារមរបស់ព្រះអង្គហ្នឹងរបស់ព្រះរាមហ្នឹងក្នុងន័យសុំសេចក្តីអនុញ្ញាតទាញយកអាវុធកុនទិវៈហ្នឹងប្រណិតសហទៀបឡើងគឺឡើងក្រហមដូចភ្លើងមានន័យថាស្ដេចពួកបណ្ឌវៈហ្នឹងខឹងនឹងអ្នកកុលហ្នឹងខឹងនឹងសេសុប៉ាហ្នឹងពោះចំណែកអ្នកកុលនឹងក៏យកប្រហោះទៅក្តាប់ដងព្រះទម្រង់អសិរុជាស្រេចគ្រឹស្ណានៅស្ងៀមរួចសម្លឹងទៅរកគ្នាគ្នារបស់ព្រះអង្គទាំងអស់រួចហើយទ្រង់ប្រសិទ្ធកាហាក់ដូចជាមានបន្ទូថាសូមកុំអាលច្រឡោតច្រឡោតហូពេកទុកឲ្យទូបង្គំលេងជាមួយសិសុប៉ាលនេះវិញមើលព្រោះគឺមានន័យថាគ្រឹស្ណានឹងឲ្យសូមឲ្យពួកបានវៈនឹងនៅស្ងៀមទៅហើយព្រះអង្គនឹងលេងគ្នាជាមួយសេសុប៉ាលនឹងវិញម្ដងហើយសេសុប៉ានឹងក្រោយពីលឺដូច្នេះគឺចេះតែនៅបន្តវិចារិគុណខ្លាំងខ្លាំងដដែលទៅកាន់ភីមៈទៅកាន់គ្រឹស្ណានឹងប៉ុន្តែពេលវេលាយើងក៏សមល្មមដល់ការបញ្ចប់ហើយអញ្ចឹងក៏សូមបញ្ចប់សិនយើងនឹងបន្តនៅក្នុងវគ្គក្រោយទៀតបាទ